ជំរាបសួរអ្នកខ្ញុំឈ្មោះស្រីណៃហុយអាយុ21ឆ្នាំសព្វថ្ងៃនេះខ្ញុំគឺជានិស្សិតរៀននៅសាកលវិទ្យាល័យបៀប្រៃផ្នែកគ្រប់គ្រងធុរកិច្ចបងស្គាល់ brand scan តាមអ្នកគ្រូឯកមីលីបងអូស្គាល់ Facebook មកឃើញគាត់និយាយពី brand scan ស្គាល់ឲ្យគាត់នៅក្នុងការនិយាយរបស់គាត់ហ្នឹងគឺគាត់និយាយណែនាំថាឲ្យយើងនឹងស្គាល់ដងពីកម្រិតខ្លួនឯងតាមការ scan ម្រាមដៃទាំង10ហ្នឹងចាដល់ពេលទៅចាប់ដើមស្គាល់គាត់ពីហ្នឹងមកនិយាយទៅស្គាល់តាម Facebook ចាពេលដែលខ្ញុំមកតនមកប្រឹក្សាខ្ញុំមកតនស្គាល់ខ្លួនឯងច្បាស់ថាដងពីកណាត់របស់ខ្លួននឹងមកជាទៅរៀនតាមចំណងចំណុចចិត្តនិងការណែនាំពីអ្នកដែលនៅជុំវិញខ្លួនប៉ុន្តែនៅពេលដែលក្រោយពីប្រឹក្សាហើយខ្ញុំដឹងថាផ្លូវដែលខ្ញុំបានដើរនោះគឺត្រូវមកចំនួនធំហើយអត់ត្រូវមកចំនួនតូចអញ្ចឹងខ្ញុំព្យាយាមនឹងដើរធ្វើម៉េចឲ្យត្រូវនៅដងធម្មជាតិរបស់ខ្ញុំចំពោះចំណាប់អារម្មណ៍របស់ខ្ញុំខ្ញុំ surprise មែនតើបន្ទាប់ពីខ្ញុំបានការប្រឹក្សាយោបល់ពីអ្នកគ្រូមកគាត់ជាអ្នកប្រឹក្សាខ្ញុំនឹងគឺគាត់ប្រឹក្សាមកគឺលក្ខណៈថាដឹងខ្ញុំសឹងទាំងអស់ហ្មងនេះខ្ញុំដឹងថាខ្លួនឯងត្រូវតែពង្រឹងភាពស្អយរបស់ខ្លួនឯងកន្លែងណាហើយកាត់ stress របស់ខ្លួនឯងតាមវិធីណាព្រោះមនុស្សយើងមានវិធីដែលធ្វើឲ្យខ្លួនឯងសប្បាយរៀងខ្លួនអ្នកខ្លះគាត់សប្បាយចិត្តដោយសារគាត់បានអានសៀវភៅប៉ុន្តែនេះខ្ញុំសប្បាយចិត្តតាមលក្ខណៈផ្សេងពីនឹងដឹងពីដងពីកំណាត់របស់នេះខ្ញុំថានេះខ្ញុំអាចរៀនអ្វីល្អហើយធ្វើអ្វីល្អហើយអ្វីដែលមិនគួរធ្វើអ្វីដែលគួរធ្វើដំបូងឡើយខ្ញុំលើកពាក្យថា brand scan ហ្នឹងខ្ញុំគិតដល់ថា scan ខួរក្បាលប៉ុន្តែជាក់ស្ដែងមិនមែន scan ខួរក្បាលគឺ scan ម្រាមដៃចា៎ការពាក្យអត់ទាន់ប្រកសាខ្ញុំធ្វើអ្វីដែលសពិចសពិលហើយធ្វើដែលលំប៉ុន្តែដល់ពេលក្រោយពីប្រកសាហើយនឹងខ្ញុំដឹងថាតើអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើហើយត្រូវពង្រឹងកន្លែងណាខ្លះដែលជាចំណុចខ្សោយរបស់ខ្លួនឯងព្រោះថាពេលអត់ទាន់ប្រឹក្សាហ្នឹងធ្វើបដាគិតបដាហើយសួរគេបដាហើយទាំងអត់ដឹងថាខ្លួនឯងហ្នឹងមានចំណុចខ្សោយកន្លែងណាចំណុចខ្លាំងកន្លែងណាឯងប៉ុន្តែដល់ពេលបន្ទាប់ពីប្រឹក្សាហើយដឹងច្បាស់ជាងដែលមិនទាន់ប្រឹក្សាយល់ពីខ្លួនឯងកាន់តែច្រើនដែលប្រឹក្សាមិញហ្នឹងបើនិយាយពីដងធម្មជាតិរបស់ខ្ញុំខ្ញុំអាចធ្វើអីដែរទាំងអស់ម្ដងទាំងអស់បាននេះធ្វើឲ្យតែមួយមួយព្រោះជាទូទៅនេះខ្ញុំមិនដឹងថាខ្លួនឯងអញ្ចឹងឯងគឺនេះខ្ញុំក្តាប់មកធ្វើវាទាំងអស់ដល់ពេលឥឡូវដឹងថាធ្វើអ្វីមួយធ្វើអីក៏បានដែរប៉ុន្តែទៅធ្វើវាមួយមួយតាមដាប់ដោយអញ្ចឹងធ្វើឲ្យខ្ញុំដឹងខ្លួនឯងកាន់តែខ្លាំងហើយអ្វីដែលនេះខ្ញុំទៅធ្វើបន្ទាប់ហ្នឹងគឺធ្វើដែរសំមួយមួយព្រោះថាមិនថាចាប់បាល់ទាំងអស់ធ្វើទាំងអស់ការរេអាហ្នឹងតាមលក្ខណៈសម្បត្តិរបស់មនុស្សផ្សេងៗអ្នកខ្លះគាត់ធ្វើទាំងអស់បានប៉ុន្តែនឹងខ្ញុំធ្វើបានទាំងអស់ប៉ុន្តែធ្វើបានមួយមួយម្ដងមួយម្ដងមួយ step by step ហើយនេះគឺចំណុច EQ ហើយនឹង IQ ហើយនឹង EQ របស់នឹងខ្ញុំចំពោះការសម្រេចចិត្តរបស់ខ្ញុំក្រោយពីការ scan ហើយនឹងប្រឹក្សាយោបល់ពីអ្នកគ្រូមកការសម្រេចចិត្តរបស់ខ្ញុំអាចលឿនជាងមុនពីព្រោះថាពីមុនមកអត់ទាន់ដឹងថាខ្លួនឯងនឹងត្រូវសម្រេចចិត្តដល់របៀបណាហើយជាទៅគឺស្គាល់ខ្លួនឯងអត់ទាន់ច្បាស់ទេអាចថាស្គាល់លំប៉ុន្តែឥឡូវហ្នឹងគឺស្គាល់ច្បាស់ស្រមោបន្ទាប់ពីការ scan ហើយនឹងប្រឹក្សាយោបល់រួចនឹងខ្ញុំដឹងពីចំណុចសំខាន់3របស់ខ្លួនរបស់នឹងខ្ញុំតទី1គឺចំណុចខ្លាំងហើយទី2គឺចំណុចខ្សោយហើយទី3ហ្នឹងគឺចំណុចដែលគួរប្រុងប្រយ័ត្នអញ្ចឹងយើងដឹងខ្លួនឯងច្បាស់ហើយការងារបន្ទាប់ដែលយើងក្រងនឹងទៅធ្វើគឺសមិទ្ធផលអាចនឹងមានលទ្ធផលល្អជាងមុន
ជាចុងបញ្ចប់នាងខ្ញុំសូមផ្ដល់ផ្ញើទៅដល់មិត្តនិស្សិតទាំងអស់គ្នាដែលគាត់រៀននៅជំនាញមួយពេលខ្លះគាត់រៀនដោយការចង់ពេលខ្លះគាត់រៀនតាមគ្នាអញ្ចឹងសូមឲ្យគាត់ងាកមកស្គាល់ខ្លួនឯងតាមរយៈការ scan តាមបាយដៃនៅក្រុមហ៊ុន Brain Scan ដើម្បីស្គាល់ពីដងធម្មជាតិរបស់ខ្លួនឯងហើយរៀននៅជំនាញអ្វីដែលខ្លួនអាចរៀនទៅបានហើយត្រូវជាមួយនឹងដងធម្មជាតិរបស់ខ្លួនចា៎សូមអរគុណ Brain Scan Cambodia រកឃើញអាចកំបាំងទេពកោសលគួរក្បាល2កំណើត